សួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការសម្រាយរឿងរបស់ Channel Admin Queer នេះគឺជាការសម្រាយរឿងទី1របស់ខ្ញុំហើយជាប្រភេទរឿងស្នេហា WLW ឬក៏ Women Love Women ដែលខ្ញុំឲ្យចំណងជើងរឿងនេះថាជួសង្សារថ្ងៃបុណ្យ Christmas យល់ទៅរឿងហ្នឹងគឺនិយាយអំពីតួអង្គស្រីម្នាក់ឈ្មោះ Taylor គាត់ត្រូវបានប៉ាម៉ាក់របស់គាត់ហ្នឹងឲ្យទៅលេងផ្ទះនៅថ្ងៃបុណ្យ Christmas អីចឹងទៅហើយពួកគាត់ចង់ស្គាល់សង្សាររបស់ Taylor អញ្ចឹងហើយក៏ប្រកបឲ្យ Taylor ហ្នឹងយកសង្សាររបស់ខ្លួនទៅផងតែចៃដន្យអីគាត់ជាមួយនឹងសង្សារហ្នឹងបានបែកគ្នាហើយហើយក៏មានជាព្រឹត្តិការណ៍ជួមនុស្សឲ្យសម្ដែងធ្វើសង្សាររបស់គាត់ហ្នឹងកើតឡើងមកហើយគាត់ហ៊ានចំណាយលុយឲ្យគេ1000ដុល្លារសម្រាប់ពេលមួយសប្តាហ៍ចង់ដឹងថាហេតុអីបានតួស្រីរបស់យើងឲ្យប្រាប់គ្រួសាររបស់គាត់តាមត្រង់ថាពួកគាត់បែកគ្នាហើយហើយថាតើនឹងមានរឿងអីកើតឡើងខ្លះនៅក្នុងទំនាក់ទំនងស្នេហាសម្ដែងមួយនេះមុននឹងចូលទៅកាន់សាច់រឿងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានេះគឺជា favorite movie របស់ខ្ញុំមកហើយក៏ជាប្រភេទរឿង WLW បរទេសឬក៏អឺរ៉ុបទី1ដែរដែលខ្ញុំមើលហើយមានអារម្មណ៍ថា make sense ហើយខ្ញុំស្រឡាញ់រឿងនឹងខ្លាំងមែនតើអញ្ចឹងរឿងនឹងគឺល្អមើលហើយមានអត្ថន័យទៀតដើមនៃរឿងគឺបានបង្ហាញពីរបៀបរស់នៅរបស់តួអង្គរបស់យើងម្នាក់ៗឲ្យអ្នកមើលបានស្គាល់ពីពួកគាត់ឲ្យបានច្រើនរបៀបថាគេកាត់ទៅកាត់មកម្ដងម្នាក់អញ្ចឹងទៅចំណុចហ្នឹងក៏ធ្វើឲ្យខ្ញុំពិបាកសម្រាយដែរអញ្ចឹងសម្រាប់តួអង្គស្រីដ៏ស្រស់ស្អាតរបស់យើងម្នាក់នេះគាត់មានឈ្មោះថា Taylor ជាមនុស្សដែលមានវិន័យឬក៏ discipline នៅក្នុងខ្លួនគាត់ចូលចិត្តហាត់ប្រាណងើបពីព្រឹកហើយខិតខំធ្វើការហើយប្រកែទៀតតែបើសម្រាប់តួអង្គស្រីម្នាក់នេះវិញណាបើក្បាលមកគឺភ្ញាក់យឺតម៉ោងទៅធ្វើការហ្មងនេះកុំតែបានមិត្តរបស់គាត់ដែរហើយកុំអីគាត់ដេកដល់យប់វិញនិយាយថាជីវិតហ្នឹងគឺរោគរាកហ្មងទៅធ្វើការងូតទឹកទេតែថាគាត់បើកឡានទៅធ្វើការរៀងហំហ៊ុនដែរតែចង់ប្រាប់ថាឡានរបស់គាត់ហ្នឹងដេកអត់ឆេះទេចឹងតួស្រីម្នាក់ទៀតរបស់យើងហ្នឹងគឺមានឈ្មោះថា Olive Olive មកដល់កន្លែងធ្វើការហើយបែបបញ្ញាប់បញ្ញាហ្មងក៏រុញទ្វារទៅប៉ះជាមួយនឹង Taylor អែមអែមអែមគេជួបគ្នាលងស្រឡាញ់គ្នាកន្លែងហ្នឹងមែនអត់មែនទេអ្នកទាំងអស់គ្នាគឺថាមានជាការបញ្ញាប់ជាខ្លាំងតែមើលមុខគ្នានោះអត់បានមើលផងអញ្ចឹង Olive គឺជា barista នៅក្នុងហាងកាហ្វេមួយហ្នឹងហើយ Taylor វិញគាត់ធ្វើការនៅក្នុងក្រុមហ៊ុនទស្សនាវដ្តី digital មួយមកតំណែងរបស់គាត់ខ្ញុំអត់ច្បាស់ទេបើសិនជាគាត់មិនមែនជា manager ក៏ក្រុមហ៊ុនហ្នឹងជា start up របស់គាត់ដែរហើយឥឡូវហ្នឹងគាត់កំពុងតែនិយាយពីការងារជាមួយក្រុមការងាររបស់គាត់តាក់ទងទៅនឹងមេតិកាត្រៀមសម្រាប់រដូវកាល Christmas អីចឹងណាបងស្រីសាក់ខ្លីម្នាក់ហ្នឹងគាត់លើកពីគម្រោងមេតិការបស់គាត់តាក់ទងទៅនឹងសកម្មភាពមួយចំនួនដែលគូសង្សារហ្នឹងអាចធ្វើបាននៅក្នុងថ្ងៃសម្រាប់ Christmas តែ Taylor ថាបងអត់មានអ្នកគេចាប់អារម្មណ៍ទេតែបកកាយចុះបកកាយឡើងហ្នឹងក៏ថាអូបែងធ្វើធ្វើអញ្ចឹងបកមក Olive វិញពេលចេញពីធ្វើការហ្នឹងក៏បានឃើញ Santa cute ម្នាក់ហើយគាត់ក៏បានដាក់កាក់លុយដែលខ្លួនមានតិចតួចហ្នឹងណាទៅឲ្យ Santa ម្នាក់ហ្នឹងយល់ទៅ Olive គាត់ជាមនុស្សដែលមានចិត្តហើយសាមញ្ញផ្ទុយពី Taylor ច្រើនខ្លាំងមែនតើកំឡុងពេលដែល Taylor បើកស្ដាប់សារជាសំឡេងនៅក្នុងទូរស័ព្ទក្នុងនោះក៏មានប៉ារបស់គាត់ផ្ញើមកដែរតែគ្រាន់តែឮសំឡេងប៉ារបស់គាត់ភ្លាម Taylor ក៏អូសទៅសារមួយទៀតដែរកន្លែងហ្នឹងហាក់ដូចជាមានរឿងអីជាមួយអ្នកផ្ទះអញ្ចឹងតែប៉ារបស់គាត់ហ្នឹងនិយាយឡើងផ្អែមល្ហែមហ្មងចឹងធ្វើឲ្យយើងជាអ្នកមើលឆ្ងល់បន្ទាប់មកក៏ដល់សម្លេងសង្សារចាស់ប្រាប់ថាសូមមកយកអីវ៉ាន់នៅសេសសល់អញ្ចឹងណាសង្សារចាស់របស់គាត់នឹងគាត់នឹងបែកគ្នាមកយាហើយហើយសង្សារចាស់នឹងឈ្មោះថា Jess Jess មកយកអីវ៉ាន់តែបែបអូកាឡាចង់ចូលបន្ទប់មួយ Taylor ផឹកមួយគ្នាអីហើយឡើងអញ្ចឹងតែ Taylor ឲ្យចូលទេក៏ទាញទ្វារបិទហ្មងនេះគឺជាមិត្តរបស់ Olive ហើយ Olive កំពុងតែដេកមើលប្រូរឿងតែបើទៅ Olive យើងក៏ជាតារាសម្ដែងមួយរូបដែរតែប្រហែលជាតួអមសាច់រឿងអីអញ្ចឹងណាពួកអីវ៉ាក់ហ្នឹងមិត្តរបស់គាត់និយាយរឿងថ្លៃស្នាក់នៅតែ Olive អត់មានលុយទេនិយាយមែន Olive យើងហើយបានដូចអត់មានខ្វៀមឯងជីវិតកម្មមកដល់វគ្គដែល Taylor ទូរស័ព្ទទៅកាន់គ្រួសាររបស់គាត់សួរសុខទុក្ខគ្នាហើយប៉ាម៉ាក់របស់ Taylor ក៏ចង់ឲ្យ Taylor ទៅលេងផ្ទះព្រោះ Taylor ហ្នឹងខានជួបប៉ាម៉ាក់របស់គាត់3ឆ្នាំហើយតែ Taylor ក៏តបថាការដែលគាត់ទៅលេងផ្ទះកាលពីលើកមុនហ្នឹងប៉ាម៉ាក់អត់បានស្វាគមន៍គាត់ឲ្យបានកក់ក្ដៅទេកន្លែងហ្នឹងធ្វើឲ្យយើងដឹងថាអាចនឹងមកពី Taylor ស្រឡាញ់មនុស្សស្រីចឹងហើយប៉ាម៉ាក់របស់គាត់អត់សប្បាយចិត្តនឹងរឿងហ្នឹងចឹងទៅបានជា Taylor ហ្នឹងលែងចង់ទៅផ្ទះទៀតរួមទៅអាចនឹងមានការឆ្លោះប្រកែកអីមួយពាក់ព័ន្ធជាមួយបញ្ហាទាំងអស់ហ្នឹងតែលើកនេះប៉ាម៉ាក់របស់ Taylor ដូចជាទន់ភ្លន់ហើយពួកគាត់ក៏បានសុំទោស Taylor ដែរហើយគាត់ហាក់ដូចជាយល់និងទទួលស្គាល់កូនរបស់គាត់ចឹងចឹងហើយពួកគាត់ក៏សុំឲ្យ Taylor នឹងយកសង្សាររបស់ខ្លួនឈ្មោះ Jess នឹងទៅលេងផងពួកគាត់ចង់ស្គាល់ Taylor លឺហើយឡើងកាំងហ្មងពួកអីបានអីយកទៅបបែកគ្នាអីហ្នឹងតែយ៉ាងណាក៏ Taylor ត្រូវតែព្រមដែរពួកអីអាចប្រាប់ពួកគាត់ថាបែកគ្នាបានទេ Taylor ពិបាកចិត្តខ្លាំងមែនតើមកដល់កន្លែងធ្វើការហ្នឹងក៏និយាយរឿងរ៉ាវក្នុងចិត្តប្រាប់បងសាក់ខ្លីម្នាក់ហ្នឹងហើយបងសាក់ខ្លីក៏ផ្ដល់យោបល់ថា Taylor មិនមិនជួលណាម្នាក់ឪហើយ Taylor ថាអឺបងចុះបងឯងសម្ដែងធ្វើសង្សារខ្ញុំបានអត់ហើយបងស្រីសាក់ខ្លីម្នាក់នឹងថាអត់ទេអត់អាចទេចង់ខ្ញុំប្រាប់ប្តីខ្ញុំថាខ្ញុំទៅ holiday Christmas ជាមួយមេស្រីដែលជា lesbian របស់ខ្ញុំហីខ្ញុំអត់បាននៅជាមួយគ្រួសារទេចឹងមែនអឺខ្ញុំហូចចិត្ត Taylor ខ្លាំងមែនតើនេះមែន មកដល់ផ្ទះវិញក៏រៀបចំមើលសម្រិតសម្រាំងយ៉ាងម៉ត់ចត់ហ្មងសម្រាប់អ្នកដែលបានដាក់ពាក្យធ្វើជាសង្សារសម្ដែងរបស់គាត់ហ្នឹងណាអត់ដឹងថាអាហ្នឹងនៅក្នុង app អីគេមិនដឹងថា Tinder ឬក៏មិនទេអត់មានអត់ស្គាល់ដែររួចហើយក៏បានមក date សម្ភារម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងទៅហើយនៅក្នុងវគ្គហ្នឹងគឺបង្ហាញពីមនុស្សដែលមានអត្តចរិតខុសៗគ្នាជាច្រើនឲ្យយើងបានមើលឃើញមានអ្នកខ្លះទៅគាត់មក date ហ្នឹងគាត់សប្បាយចិត្តខ្លាំងពេករំភើបខ្លាំងពេកអញ្ចឹងណាអ្នកខ្លះទៀតក៏ professional ខ្លាំងពេកអ្នកខ្លះទៀតក៏បើកក្បាលមកយំហ្មងហើយអ្នកខ្លះទៀតគាត់ជាប្រុស សរុបមក Taylor ថ្ងៃហ្នឹងរត់បានអ្នកសម្ដែងធ្វើជាសង្សាររបស់គាត់ទេហើយគាត់ក៏ចូល office ធ្វើការវិញទៅតែបងស្រីសាក់ខ្លីគាត់ក៏ចូលមកកាន់ office របស់ Taylor ដែរហើយកាន់យកកាសែតមួយមកបង្ហាញ Taylor ថាគាត់បានផ្សាយរកសង្សារសម្ដែងឲ្យ Taylor តាមកាសែតទេ Taylor មិនដំចាប់អារម្មណ៍ទេតែដល់ពេលឃើញអញ្ចឹងឡើងភ្ញាក់ហ្មងហាបាយលេងអញ្ចឹងហ្មងហើយបងសាក់ខ្លីថាហឹមអូនបងហើយនឹងប្តីរបស់បងក៏ជួបគ្នាដោយសារកាសែតហ្នឹងដែរកាលពី20ឆ្នាំមុនហើយ Taylor ថាអូយបងអើយសម័យនេះហើយមានណាគេទៅមើលកាសែតទៀតទេ Taylor ពេលហ្នឹងឡើងអស់សង្ឃឹមហើយហើយគាត់ចង់ប្រាប់គ្រួសាររបស់គាត់តាមត្រង់តែម្ដងបកមក Olive វិញគាត់មកធ្វើការយឺតម៉ោងទៀតហើយហើយបានត្រៀមរឿងរ៉ាវជាច្រើនដើម្បីដោះសារប្រាប់ទៅកាន់មេរបស់គាត់អីចឹងទៅតែមើលទឹកមុខមេបញ្ជាក់ថាអត់ចង់ស្ដាប់ការបកស្រាយទេព្រោះអីវាជាលើកទី3ហើយនៅក្នុងសប្តាហ៍ហ្នឹងហើយជារៀងរាល់សប្តាហ៍គឺតែងតែអញ្ចឹងហើយមេរបស់ Olive បានបោះសម្ដីមួយម៉ាត់ទៅកាន់ Olive ថាប៉ារបស់គាត់ណាបានផ្ដាំគាត់ថាកុំឲ្យជួលតារាសម្ដែងឲ្យមកធ្វើការអឺស្ពឹកមុខតែម្ដង Olive យើងហើយ Olive ព្យាយាមវល់មេរបស់គាត់ដែរថាគាត់សុំតែធ្វើការមួយថ្ងៃនឹងទៀតទេតែមេរបស់គាត់ព្រមទេអញ្ចឹងមានន័យ Olive យើងចេះមកម៉ៅដែរតាហើយក៏ដើរចេញទៅកុំឲ្យខាតកាន់កាសែតពីវាផ្ទាំងទៅដែរពួកអីស្រួលរកការងារធ្វើនៅក្នុងហ្នឹងអ ហើយឡានដ៏សែនទំនើបរបស់ Olive យើងហ្នឹងណាដេកឆេះទៀតហើយហើយមេកក៏បណៃ Olive របស់យើងទៀតដាក់ភ្លៀងមកមេឲ្យតិចអរ៉ាតែម្ដងតែដល់ពេលតិចខ្លាំងពេកមានណាអត់ជំរឿចូលហាងកាហ្វេគេវិញដែរយល់ទៅវគ្គហ្នឹង Olive មុខស្ដើងតិចកីតែនៅលយដាក់ម្ចាស់ហាងបានទៀតណាថាខ្ញុំមកលើកនេះក្នុងនាមជាអតិថិជនហើយយយលយរបស់គេយេចាអង្គុយមុនដបមុនដបហ្នឹងរៀងហំហួនដែរអត់ចង់ផឹករបស់គេណាតែខ្លាំងអីជាងជាក់ជាងបានកាហ្វេក្តៅក្តៅទៅផឹកបាត់ងាយខ្លះដែរចង់ឲ្យក៏ផឹកបដាមើលកាសែតបដាទៅហើយក៏គាត់ជួននេះឃើញឱកាសធ្វើជាសង្សារស៊ីឈ្នួល1000ដុល្លារក្នុងមួយសប្តាហ៍ដែលបងស្រីសាក់ខ្លីប្រកាសឲ្យ Taylor អញ្ចឹង Olive អត់ចាំយូរទេបើឱកាសមកដល់ដៃចឹងហើយឯ Taylor វិញទូរស័ព្ទទៅអ្នកផ្ទះហើយប៊ីនឹងបកាយទៅកាន់អ្នកផ្ទះហើយថាអត់បានទៅទេតែនៅសុកសុកក៏លោតអ៊ីមែលមួយមកហើយមិនទាយទេថាជាណាគេអញ្ចឹងទៅ Taylor ក៏ផ្អាកការប្រាប់សិនទៅទាំងអស់គ្នានេះគឺជា CV របស់ Olive យល់ទៅឡើង professional ហ្មងណា Olive យើងមើលទៅទឹកមុខ Taylor ទៅដឹងហើយពេញចិត្តស្ដូរលើគេណាត់ជួបគ្នាហើយនៅហាងកាហ្វេដែល Olive ធ្លាប់ធ្វើការហើយបែបហ្នឹង Taylor ស្មានតែ Olive ធ្វើការនៅហ្នឹងតែ Olive ថាជួយធ្វើកាហ្វេឲ្យភ្ញៀវហ្នឹងណាព្រោះអីគាត់ធ្លាប់ស្គាល់ម្ចាស់ហាងហើយម្ចាស់ហាងអត់នៅអញ្ចឹងណាហើយក៏ជជែកគ្នាដឹងសាច់រឿងអស់ហើយក៏ត្រូវរើគ្នាឯកឡើងរៀបប្រវត្តិទៅផ្ទះប៉ាម៉ាក់របស់ Taylor មកនៅតាមផ្លូវវិញពួកគាត់ជជែកគ្នាលេងសួរពីគ្នាទៅវិញទៅមកហើយ Olive ក៏សួរច្រើនដែរពាក់ព័ន្ធជាមួយនឹង Jazz ព្រោះអីគាត់ត្រូវសម្ដែងធ្វើជា Jazz ហ៎ហើយពួកគាត់បានបដូរគ្នាបើកឡានចូលសម្រាប់ទិញអីញ៉ាំយល់ទៅពីរនាក់ហ្នឹងគឺត្រូវរើគ្នាហ្មងរបៀបថាគេ symmetry គ្នាហើយពេល Taylor បើកឡានមកដល់ផ្ទះហ្នឹងក៏ហៅ Olive តែ Olive ដេកលក់បាត់ហើយ Taylor ក៏ដាស់ Olive ឲ្យភ្ញាក់ហើយប្រាប់ថាយើងបានមកដល់ហើយ Olive ក៏សួរទៅ Taylor វិញថា okay ត្រៀមហើយនៅ Taylor ថា yeah ចុះយូរឯងត្រៀមនៅ Olive ថាហឹមហៅខ្ញុំថា Jazz ទៅហើយ Taylor ក៏បានគូទ្វារផ្ទះតបមក Olive ក៏យកដៃរបស់ខ្លួននឹងទៅកាន់ដៃ Taylor យ៉ាងជិតស្និទ្ធយល់ទៅការសម្ដែងហ្នឹងណាគឺបានចាប់ផ្ដើមហើយគ្រាន់តែម៉ាក់ Taylor បើកទ្វារក្រាក Olive យើងមិនដឹងមិនទេរុះរាយតាក់ខ្លាំងហ្មងដោយក៏បានស្គាល់ប៉ាម៉ាក់របស់ Taylor ហ្នឹងតាំងពីឆ្នាំណាឆ្នាំណីអញ្ចឹងណាចឹងមិនថាបកាសម្ដែងរបស់គេ Olive យើងតែយើងក៏មើលដឹងដែរថា Olive ធ្វើបែបហ្នឹងគឺចេញពីចិត្តបន្ទាប់ពីចូលដល់ក្នុងផ្ទះហើយប៉ារបស់ Taylor ហ្នឹងក៏បានច្អល់ទៅលើពីដាមហើយម៉ាក់របស់ Taylor ថាកូនកូនដឹងហើយថាគួរធ្វើអីហ៎ព្រោះឲ្យពេលអ្នកហ្នឹងមើលមកគ្នាម៉ងម៉ងហ្មងហើយតួសម្ដែង Olive របស់យើងក៏បានសោចរួចហើយក៏ទៅ kiss Taylor ហើយ Taylor វិញក៏ចូលរួមសម្ដែងនឹងគេដែរទៅកន្លែងនេះខ្ញុំគិតថាប្រហែលជាវប្បធម៌របស់គេអញ្ចឹងណាបន្ទាប់មកម៉ាក់របស់ Taylor ក៏សួរទៅកាន់ Olive ចង់ទៅជួយធ្វើកិច្ចការគាត់នៅផ្ទះបាយអត់ Olive មានតែញាក់អីរីករាយគ្រប់យ៉ាងហើយប៉ា Taylor វិញក៏ជួយយកវ៉ាលីទៅទុកនៅបន្ទប់គូស្នេហ៍សម្ដែងរបស់យើងហើយ Taylor ក៏បានឡើងទៅតាមប៉ារបស់គាត់ហើយថាតាមពិតទៅគាត់ហើយនឹង Jazz នឹងអាចគេងបន្ទប់ផ្សេងគ្នាបានតែប៉ាក៏ប្រកែកហើយ Taylor ក៏ទៅងូតទឹកផ្លាស់សម្លៀកបំពាក់អីតាមធម្មតាចឹងទៅអញ្ចឹងវគ្គហ្នឹងសុំ slash ប៉ុណ្ណឹងសិនចង់ដឹងថាតើនឹងមានរឿងអីកើតឡើងបន្ទាប់ទៀតតើ Taylor គាត់អាចទ្រាំនឹងការកុហកនេះបានយូរប៉ុណ្ណាអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវគ្គបន្ទាប់។